នុប្រធានផ្សារអូរឫស្សីម្នាក់នៅរាជធានីភ្នំពេញលួចចូលទៅក្រុងកំពង់ឆ្នាំងទាំងដែលខ្លួនធ្វើតេស្តកូវីដ19លើកទី1មិនទាន់ចេញលទ្ធផលផងស្វាគមន៍ប្រិយមិត្តមកកាន់ Channel ខ្មែរ Top ថ្ងៃនេះផងដែរ Channel ខ្មែរ Top សូមនាំប្រិយមិត្តមកដឹងអំពីរឿងរ៉ាវពាក់ព័ន្ធជាមួយនឹងអនុប្រធានផ្សារអូរឫស្សីម្នាក់នៅរាជធានីភ្នំពេញបានលួចចូលទៅក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងទាំងដែលខ្លួនធ្វើតេស្តរកកូវីដ19លើកទី1មិនទាន់ចេញលទ្ធផលឡើយបុរសខាងលើបានលួចចូលក្រុងកំពង់ឆ្នាំងនៅថ្ងៃទី6ខែមេសាឆ្នាំ2021ដែលល្មើសនឹងបំរាមអាជ្ញាធរខេត្តកំពង់ឆ្នាំងនិងល្មើសនឹងវិធានការសុខាភិបាលក្នុងការធ្វើចតលិស័កព្រោះគាត់ជាអ្នកពាក់ព័ន្ធនឹងផ្សារអូរឫស្សីដែលជាតំបន់កំពុងផ្ទុះការរាលដាលនៃជំងឺ COVID-19 និងត្រូវរងចាំលទ្ធផលធ្វើតេស្តសិនផងដែរបុរសរូបនេះមានឈ្មោះថាចៃធីរ៉ែនអាយុ42ឆ្នាំរស់នៅក្នុងភូមិសំរោងសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំងលោកវិជ្ជាបណ្ឌិតងិនច័ន្ទសារ៉េតបានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News នៅល្ងាចថ្ងៃទី9ខែមេសានេះថាលោកឆៃធីរ៉ែនជាអនុប្រធានផ្សារអូរឫស្សីរូបនេះបានយកសំណាក់ធ្វើតេស្តលើកទី1នៅថ្ងៃទី6ខែមេសាឆ្នាំ2021នៅវិទ្យាល័យបាក់ទុករាជធានីភ្នំពេញហើយគ្រូពេទ្យតម្រូវឲ្យគាត់ធ្វើចតលិស័កនៅផ្ទះសិនដើម្បីរងចាំលទ្ធផលបុរសខាងលើមិនបានធ្វើតាមការណែនាំរបស់មន្ត្រីសុខាភិបាលឡើយហើយលួចចូលក្រុងកំពង់ឆ្នាំងទៅអាជ្ញាធរនិងក្រុមគ្រូពេទ្យបានធ្វើការសម្រេចយករូបគាត់ទៅគ្រប់គ្រងនៅមជ្ឈមណ្ឌលចតលិស័កស្រុកទឹកផុសដើម្បីតាមដានសភាពជំងឺរបស់គាត់ជាបន្តលោកវិជ្ជាបណ្ឌិតបានធ្វើការអំពាវនាវដល់ពលរដ្ឋទាំងអស់គ្នាដែលទៅធ្វើការនៅឆ្ងាយឆ្ងាយសូមមេត្តាកុំវិលត្រឡប់មកស្រុកកំណើតនៅក្នុងកលតិសៈនេះអីគឺត្រូវចូលរួមអនុវត្តតាមសេចក្តីសម្រេចរបស់រដ្ឋាភិបាលកុំធ្វើដំណើរឆ្លងពីខេត្តមួយទៅខេត្តមួយដើម្បីងាយស្រួលក្នុងការគ្រប់គ្រងរបស់អាជ្ញាធរនិងដើម្បីចូលរួមទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ក្នុងព្រឹត្តិការណ៍20កុម្ភៈនេះចំពោះបងប្អូនដែលមានកូនចៅឬសាច់ញាតិធ្វើការនៅឆ្ងាយពីខេត្តកំពង់ឆ្នាំងសូមទូរស័ព្ទទៅប្រាប់ពួកគាត់កុំវិលត្រឡប់ចូលស្រុកកំណើតក្នុងគ្រានេះឲ្យសោះមិនដូច្នោះទេអាជ្ញាធរនិងក្រុមគ្រូពេទ្យនឹងចាប់បញ្ជូនយកទៅធ្វើចតលិស័ក14ថ្ងៃការយកយល់ឡើយបាទប្រិមិត្តចឹងនេះគឺជារឿងរ៉ាវមួយពាក់ព័ន្ធជាមួយនឹងអនុប្រធានបាទផ្សារអូរឫស្សីបាទគាត់បានលួចថាឆ្លងខេត្តបាទចេញពីរាជធានីភ្នំពេញឆ្ពោះទៅក្រុងកំពង់ឆ្នាំងដែលជាស្រុកកំណើតរបស់ខ្លួនបាទគាត់អត់បានធ្វើចតាលិស័កអីទេហើយគាត់គឺជាអនុប្រធានផ្សារអូរឫស្សីទៀតគណៈដែលផ្សារអូរឫស្សីកំពុងតែផ្ទុះការរីករាលដាលនៃជំងឺ COVID-19 ខ្លាំងក្លាមែនទែនបាទចឹងនេះគឺជារឿងអាក្រក់មួយបាទចំពោះអនុប្រធានផ្សារអូរឫស្សីរូបនេះបាទសូមកុំយកតម្រាប់តាមគាត់អីព្រោះគណៈពេលនេះយើងត្រូវតែធ្វើចតាលិស័កខ្លួនឯងយើងត្រូវតែរក្សាកំលៀតយើងត្រូវតែលាងដៃឲ្យបានញឹកញាប់បាទយើងត្រូវតែឃ្លាតឆ្ងាយពីក្រុមគ្រួសារមួយរយៈសិនចំពោះបងប្អូនអ្នកដែលធ្វើការនៅតាមបណ្ដាខេត្តឆ្ងាយឆ្ងាយពីគ្នាហើយនឹងអ្នកដែលនៅរាជធានីភ្នំពេញសូមនៅមួយកន្លែងសិនបាទចាំស្ងប់ស្ងាត់សភាពការ20កុម្ភៈនេះចាំយើងធ្វើការទៅលេងស្រុកកំណើតយើងវិញបាទមិនយូរទេបាទឲ្យតែយើងចូលរួមទាំងអស់គ្នាដើម្បីប្រយុទ្ធប្រឆាំងនៅជំងឺ COVID-19 នេះយើងនឹងឆាប់បានជួបជុំគ្នាវិញទេបាទអញ្ចឹងរឿងរ៉ាវនេះក៏សូមដល់ទីបញ្ចប់តែត្រឹមប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា